សាស្ត្រកុំលោកអ្នកមកកាន់ Channel ខ្មែរ Top ថ្ងៃនេះផងដែរ Channel ខ្មែរ Top របស់យើងខ្ញុំនឹងមានអត្ថបទប្រមានមួយចាអស្ចារ្យមែនប្រជាពលរដ្ឋខ្មែរនៅជនបទម្នាក់សោះអាចផលិតយន្តហោះយ៉ាងធំត្រៀមហោះហើរឆាប់ៗនេះហើយប៉ះជាពិសេសមែនបរិសុទ្ធប្រជាពលរដ្ឋខ្មែរម្នាក់អាចផលិតឧទ្ធម្ភិកកញ្ចក់មួយគ្រឿងយ៉ាងធំសម្បើមថែមទាំងអាចបញ្ឆេះលាន់សម្លេងសន្ធឹកសង្ហាបក់ប៉ាងស្លឹកដូងនិងត្រៀមហោះហើរនៅខែមករាឆ្នាំ2021ខាងមុខនេះនេះបើតាមការ live ផ្ទាល់របស់ Page Rama Baking ជាតាមការ live បង្ហាញថាការបង្កើតយន្តហោះមានរូបរាងយ៉ាងស្អាតស្ទើរតែដូចទៅនឹងឧទ្ធម្ភិកកញ្ចក់ខ្នាតអន្តរជាតិទៅហើយយ៉ាងណាមិញបច្ចុប្បន្ននេះបានត្រឹមតែបញ្ឆេះនិងកង្ហារបាក់របស់វាប៉ុណ្ណោះនៅមិនទាន់អាចហោះហើរបានឡើយព្រោះចំរដូវវស្សាมันមានកន្លែងចតម្យ៉ាងនៅក្នុងភូមិមានទីធ្លាតូចมันអាចធ្វើការហោះហើរបានមហាជនបានលន់មាត់សរសើរទៅលើសមត្ថភាពរបស់កូនខ្មែររូបនេះដែលមានគំនិតច្នៃប្រឌិតបង្កើតឧទ្ធម្ភិកកញ្ចក់យ៉ាងធំមួយនេះទោះបីជាมันមានបច្ចេកទេសជឿនលឿនដូចគេយ៉ាងណាតែធ្វើបានប៉ុណ្ណេះចាត់ទុកថាខ្លាំងហើយចាសូមអរគុណដល់លោកអ្នកចំពោះការតាមដានយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរថតរបស់យើងខ្ញុំសង្ឃឹមថាលោកអ្នកពេញចិត្តចូលចុច Like ក៏ដូចជា Subscribe នៅ Channel របស់យើងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗលឿនរហ័សមុនគេផ្ទាល់តែម្ដងចាសូមអរគុណសូមជម្រាបលា